ដោយសារតែខារ៉ាអូខេអ្នករត់ម៉ូតូដុបម្នាក់នៅក្រុងស្ទឹងសែនត្រូវគេដាក់ថ្នាំយកម៉ូតូបរិយាជាអ្នករត់ម៉ូតូដុបម្នាក់ដោយសារតែចង់ច្រៀងខារ៉ាអូខេពេលត្រូវគេដាក់ថ្នាំយកម៉ូតូហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 5:08 លោកសូជាអធិការរងនគរបាលក្រុងស្ទឹងសែនទទួលបន្ទុកប្រមត្តបានឯកដឹងថាជនរងគ្រោះឈ្មោះក្លឹមខៀងទៅប្រយោជន៍ 34 ហើយក៏បានដាក់ថ្នាំយកម៉ូតូរួចក៏កិច្ចខ្លួនបាត់តែតាមប្រភពថាជនរងគ្រោះដែលស្ថិតនៅក្នុងស្ថានភាពវង្វេងវង្វាន់ត្រូវបានសមត្ថកិច្ចហៅក្រុមគ្រួសារឲ្យបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីទទួលការព្យាបាលពេលនេះសមត្ថកិច្ចកំពុងរងចាំចម្លើយពីជនរងគ្រោះដើម្បីទទួលបានអំរុយក្នុងការស្វែងរកចាប់ខ្លួនជនល្មើសយកមកប្រតិទូសទៅតាមផ្លូវច្បាប់